ខ្សែរឿងខ្លីមួយដែលមានចំណងជើងថាទប់ចិត្តមិនបានដូចតទៅខ្ញុំសួរឯងកាលចោលអាចរឹកថោកទៀបចឹងហ่ะវិថីទៀតអីឯងរាប់ថ្ងៃឯងចាត់ទុកខ្ញុំជាប្តីអត់ហ่ะអាបើខ្ញុំចាត់ទុកឯងជាប្តីស្មានខ្ញុំយកឯងអាអញដើរលាកកលៀននឹងម្លឹងអត់ជីម៉ូតូសុកចិត្តដើរឆ្ងល់យើងជីម៉ូតូទៅអីទុកទិញទឹកផឹកទុកទិញបាយស៊ីទៅអើគិតចឹងហ៎ប្តីដូចសម្លាប់ប្តីចឹងអើខ្ញុំឆ្ងល់ណាស់នេះទី170គីឡូដើររហូតហ៎ទៀះទៀះម្ដាយឯងពិបាករកម៉េះអាមកនឹងកំសួរម្ដាយខ្ញុំម្ដាយឯងទេមិនក៏ម្ដាយខ្ញុំអាខ្ញុំបងប្អូនឯងខ្ញុំទៅលេងដល់ប៉ោយប៉ែតមកខ្ញុំមិនថាផងហើយចុះស្រុកឯងនៅណាខ្ញុំស្គាល់ផងមិនប្រាប់ខ្ញុំផងអាឥឡូវចាំមើលឥឡូវក្មេងមួយអត់មានសួរផងម៉ាក៏វិធានីវធានីម៉ែអុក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 អេអុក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 ណាកាន់ណាស់តាអើអញរកអស់ផ្ទះទឹកផ្ទាល់ម្ដងយ៉ាអីអាបើប្រនីទៅមកពីណាអីអាបើអានេះអេអញហៅឯងហ្នឹងអញហៅឯងហ្នឹងម៉ែមកអាបើហ៎អញឈ្មោះអីមកកាន់ណាំស្តាអូអានឹងកាន់ណាំស្តាស្អីទៀតអញសួរខអញខអញទៅអញសុំសួរអាបើឯងមួយអាកាន់ណាំស្តាអញឆ្លងមកបើអាអញសុំសួរថាតើយាយហិចយាយហិចតើយាយហិចនៅដល់ណាមួយអញទៅខ្ញុំសួរអើសួរមើលអឺណាអឺឥឡូវឯងស្គាល់ទេយាយហិចប្អូនអឺចៅតាហ៊ុននៅសាក់នៅសាតែហុយនឹងដែរអូតាពូមឿនមានគោបា2គោ2អត់ទេអ៊ំសួរថាទេយាយហិចយាយហិចយាយហិចកូនតាហ៊ុននោះកូនអូនឹងហើយនឹងហើយតែខ្ញុំច្រៀងខ្ញុំច្រៀងបាត់នឹងនៅវល់ទី6មកទី6ជាងមួយចាក់ស៊ីបយូអីអីសាមាអញអញសុំសួរអាបើអីហើយអោយទៅគេអីអីស្ដាប់អញឲ្យច្បាស់សិនណែចាំឆ្លើយបាទអីចេះអញសុំសួរតាទេយាយហិចនឹងទៅតាមផ្លូវណាអញសួរចឹងណាអីនំនឹករោនឹងទៅឈឹកមាត់ឲ្យរនឹកហ្នឹងហើយអើចឹងបានគេសួរអើសាំងវិចឆ្ងាញ់ជាងអាអាភីសាហ្នឹងញ៉ាញ់មែនតាញ៉ាញ់មែនតាតានេះអានោះឈួតចឹងអាឈួតភ្លើខ្លួនឯងអានេះតាមលើនេះឯងឯងតិចវាឈួតទៅហេអញសុំសួរតែមែនអញមិននិយាយលេងអានេះតែណាគេតែយាយហិចអូហ្នឹងហើយប៉ែអើអានេះអញសួរយូរណាស់អត់ឆ្លើយទេអាតែឯងទុកទុកទុកត្រង់អើតែត្រង់ត្រង់កង់ឆ្វេងទៅឆ្វេងវិញក៏ត្រង់អើណាអើតោះធំធំបាត់ស្ដាំអើបាត់ស្ដាំបាត់ស្ដាំបាត់ស្ដាំទាំងឲ្យកងវងមូលកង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 ផ្ទះគាត់នោះណោតែណាស់ដែរអាគាត់ហ៎ឲ្យទៅលើមិនកើតហ៎សួយសមន្តាអូនសួយសមន្តាបាត់ធោមិនចាក់ថ្លៃទេវតាលោកអើយណាស់ណាយកអូនក្រុមអ្នកអត់ចាប់អូនអើអញអត់កើតទេចុយបានរត់វើយអានេះសងតែឈួតណាអញឈួតមែនណាអាឈីតតទៀងមកមែនណាអញឈីតតទៀងមកអញជិះម៉ៃឡងហើយបាទហើយមកពីណាដឹងមកបណ្ណាចេះដើរលេងឲ្យពេញម៉ោងទៅហើយចាប់ប៉ាឯងប៉ាចេញធ្វើការតាមថ្ងៃតោះចេញធ្វើការតាមពីថ្ងៃតាំងមកបានដល់បោះចេញធ្វើការអស់ហើយឥឡូវមកចិត្តពីអត់មកទៀតណាដឹងសួរគាត់នោះនេះទៅណាអីអាណាដឹងសួរប្តីខ្លួនឯងសោះប្តីគាត់ក៏មកសួរគេគាត់ឯងនឹងទៅ
ជាមួយប៉ាគាត់ឯងទៅមើលគ្នាប៉ុន្តែគាត់ចេញធ្វើការតាមថ្ងៃអូខំភ័យលោកយកអីគេម៉ាក់អាឡូម៉ាញ់ទៅបាយណាថាចេញអូអាឡូកាច់យ៉ាងនេះវ៉ៃតាមោស្លាប់ហើយឯងហេឡូណាហេឡូអាឡូហេឡូអូហេឡូអូនស្រីគ្មានអូនស្រីទេខ្ញុំប្រពន្ធឯងបាទអូនស្រីបាទឯងនៅណានឹងកំពុងប្រជុំមួយមេមកតាក់ឲ្យលឿនកូនថាឯងចេញតាំងពីម៉ោង10មកតាក់ឲ្យឆាប់ជុំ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 អោដាក់បោកអ៊ុតអូមិនទៅស្អីអោគេបោកអ៊ុតវិញឃើញរកដងខ្ញុំបោកហីអាដាក់បោកអ៊ុតមួយថ្ងៃទៅមិនអស់ហត់ឯងស្បែកជើងទេសនាចប់ដោយហ៎មិនក៏ភាក់ស្បែកជើងទេសនាស្បែកជើងឈឈឈពុកនិយាយទូរស័ព្ទដល់បើជើងនិយាយនិយាយអាលួចបាត់ជើងបាត់មិនក៏កតៃខ្ញុំសួរថាហេតុអីមិនមានស្នាមក្រិតមាត់ណាគេមាត់នោះមិនមែនមាត់ខ្ញុំទេមាត់នេះមាត់មាត់ធំណាជិះជិះម៉ូតូមកតាមផ្លូវហើយចែនោះគាត់សុំជីទៅពេលរត់ឃើញឡានមកវ៉ាអើជន់ប្រាំងនោះគេបែកនឹងថាប់ស្មាអីម្ដងយាយអីក៏វាប្រហែលប្រហែលណាមាត់មាត់មាត់ក៏ក្រែមដែរមិនមែនមាត់មានក្រែមអូខែល្ងាប្រេះបីមាត់ខែវាប្រេះបែបមកហើយគ្មានទេឯងក៏កក់មិនហ៎កក់មិនហិទូរស័ព្ទរោទូរស័ព្ទរោសំឡេងទូរស័ព្ទរោហិបបពីណាគេឯងក៏ធំហ៎ជីមកជីមកតាមលេខនេះលេខ38មិនបោះខ្ញុំទេបោះខ្ញុំ36ទេជិះមកតាមផ្លូវជប៉ែកនោះបើកម៉ូតូលឿនពេកបើកអាវក្នុងអត់ដឹងអូដល់នេះគាត់ជិះអូលេងមកតាប់ពំពឹកយកឲ្យឯងពាក់ក៏ឲ្យពាក់ទៅខ្ញុំមិនជិះអាណាគេក៏ជួអាវទំនប់ដឹងខ្លួននោះសំឡេងទូរស័ព្ទរស់ច្បាស់ណាស់អាណាគេទេមកហ៎អូយងាប់ហើយតិចតិចអស់ហើយអីឆ្លាប់ហើយឯងឯងងាប់ហើយឯងអាឡូអាឡូណ៎ណ៎អាអាកែឲ្យខ្ញុំនិយាយឲ្យខ្ញុំចង់និយាយខ្ញុំចង់និយាយអាឡូអាអីកបណាអីចេះគេលីមានស្រីអីមានស្រីថាពេចតិចអីអេអូយមិនបាច់មិនខោណ៎មិនអីខាងចឹងអូអីមានស្រីអីអីខ្ញុំមិនតែខ្ញុំមីងសុំសួរតិចមកមីអូនយីមីអូនសុំតោះអីអាយេមីអូនឯងស្គាល់ទេអឺយាហិតចៅតាហ៊ួនណាស់បាយគ្នាចិន9ឆ្នាំហើយនៅសាបីហើយហ្នឹងហើយកូនគាត់ឈ្មោះមីកំបំប៉ៃកូនយាហិតចៅតាហើយនៅសាបីហើយហ្នឹងដែរអឺហិចហើយហិចហើយឯងស្អីទៅហើយហើយទៀមម៉េចហ្នឹងមីងឯងមួយឯងមិនឃើញគាត់អត់ហើយគេម៉េចហ្នឹងអ៊ំឯងម្ដាយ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 អ៊ំឯងយ៉ាងណាស់ហ្នឹងឯងម្ដាយអ៊ំឯងយ៉ាងណាស់ណាអ៊ំឥឡូវ92ហេបាយគ្នាពីកាលបាយគ្នាតាំងពី79នោះផ្ទះគាត់នៅចិត្តទេខ្ញុំខាងនោះទៅក្រោយណាអើយឯងមិនបាច់រត់ទេយ៉ាឯងស្រីទៅបាយមួយអូផ្ទះគាត់នៅណាទៅរត់ទេគាត់ទៅអើអរគុណច្រើនឯងមានស្រីឯងឆ្លើយភ្លាមប្រាប់ទៅស្រីទេឯងអើខ្ញុំលើកមានទេខ្ញុំថាអត់អត់ទៅចុបឯងបាយហេលោកខ្សែខ្មាស់គេឡើយឯងលាក់ស្រីនៅណាហេឯងលាក់ស្រីឯងលាក់ស្រីទៅទេអត់ទេគាត់ហេហេតាមគាត់ទៅណាណាតែគាត់នៅលើអើហេនៅលើអីឈប់អីបាយច្រើនហេប្រាប់ឲ្យអូនឯងកែណាបានអូនឯងទៅកែណាបានអូនឯងទៅគេឈប់ស្រីពួកគេគាត់នៅលើពីណឹងសាំមែនណាឯងខ្ញុំខឹងណាឯងមានស្រីហើយមានតិចតិចមិនស្វត់មើលទៅខ្ញុំស្អាតប៉ុណ្ណឹងហើយរបបកសែងបំបាក់ក្បាស់គេដើរយួរហើយឯងស្អប់អីណាស្អីអីណាអូយអូយបងជួយខ្ញុំបងអើយលឺវត្តអីគេពួកឯងជួយខ្ញុំផងបែកខ្ទេចអើយហួយបែកខ្ទេចអស់ហើយឈឺដល់អូចាច់ច
ថៃក៏បានវាយប្រពន្ធដល់ដំណាក់បាយក្បាលតែដល់អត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 ់គ្រួសារខ្ញុំបែកកំចេះជួយខ្ញុំអើរឿងគ្រួសារក៏ដោយតែអញនៅជិតខាងអញតែលឺចឹងចឹងទ្រាំបាននេះពូជួយខ្ញុំផងបែកអស់ហើយគ្រួសារថាបែកចេះដល់គ្រួសារខ្ញុំហ៎គ្រួសារក៏ដោយតែអញមិនមើលភ្នែកទេអញនៅជិតខាងអញត្រូវមើលបងប្អូនចឹងហ៎មិនខ្វល់ទេមិនខ្វល់ទេមិនខ្វល់ទេគាត់ភាសាប្រពន្ធខ្ញុំមិនមានអីធ្វើខ្ញុំទេជួយខ្ញុំផងបែកអស់ហើយនិយាយមកយ៉ាងវាយហ៎បាយសុបោបោបាយពុនខ្ញុំឯងកំចៃដឹងរឿងខ្ញុំអើប្តីពុនឯងក៏ដោយតែអញនៅចិត្តខាងឯងត្រង់ឯងចេះហ៎យីឯងមិនដៃធំឡានទៀតជួយខ្ញុំផងពូជួយខ្ញុំផងបាយបាយយ៉ាងវាយឯងបាយបាយទៅអាយ៉ាយ៉ាយ៉ាឯងក៏មកជុំបានណាយ៉ាយ៉ាឯងឯងឯងវាយបានពូជួយខ្ញុំផងពូជួយខ្ញុំផងវាយវាយឯងកុំចង្អុលអញឬប្តីពុនខ្ញុំចោលបានឯងខ្មៃឯងអញហេឯងចង្អុលអញឯងខ្មៃឯងចង្អុលអញឯងមើងងាយអញមែនហ៎ឯងមើងងាយអញហ៎ឯងមើងងាយអញហ៎ពីអញ្ចាយកអញ្ចាអត់អត់អត់កំឡាំងពូជួយខ្ញុំផងពូហីហើយទៅមើលអញ្ចាអាបោះហីអាអាអញ្ចាមើលទៅប្រឹងវាគោបាយទៅមើលអញ្ចាបុកលុយហើយមើលអូអញ្ចាដឹងអញ្ចាមើលទៅអញ្ចាអញ្ចាប្រឹងអីមកផៃអាចដល់ផ្ទះហើយមើលប្រឹងប្រឹងអីពូបាយភ័យគាត់ប្តីខ្ញុំឯងមកពូអើភ័យអីហេរហាសនាមមេឃុំស្លេកដេកបាញ់ប្លូធូសតូភួយរំជួយក្រែពេលទំនេរតសេរបាយការសមុទ្រតផលសាលាស្ដាបលាយកាយលូស្ទះឈ្នះក្នុងការបោះឆ្នោតបីអាណត្តិជាប់អាហូតប្រជាជនស្រឡាញ់ធ្វើម៉េចអូមកបាច់ភ័យឯងគាត់ប្តីខ្ញុំឯងព្រោះឯងបាច់ខ្លាចឯងព្រោះឯងបាច់ខ្លាចឯងខ្ញុំសុំប្តឹងពួកឯងពីបាត់ពួកក្រូចក៏ទៅវិញដល់ផ្ទះវិញប្តីខ្ញុំបាច់ក្បាលពួកឯងមើលហាបាច់ៗៗក្មួយឯងទៅវាយគេដល់ផ្ទះអញ្ចឹងវាឆ្លោះប្តីប្រពន្ធវាខ្ញុំទប់បានទេប្តីពុកខ្ញុំខ្ញុំសម្រួលគ្នាបានឬឯងពួកឯងទៅវិញដល់ផ្ទះហេអញវាយឯងបានឯងក្មេងស្គាល់ក្រោយតើវិញខ្ញុំប្តឹងវាប្តឹងទៅខ្ញុំប្តឹងខ្ញុំទាបប្រាប់វាបាច់ចាប់ខ្លាចឯងប្តីខ្ញុំអាពូគាត់វាយប្តីខ្ញុំបែកក្បាល6ថ្នេអា6ថ្នេមានអីឥឡូវទៅបើសុំខ្ញុំប្តឹងទៅ5លានយក5លាន6ថ្នេ6ថ្នេ5លានបាទព្រមអត់អេព្រមអត់អេបើថានេះខ្ញុំទៅដោះស្រាយតាមច្បាប់ហ៎អេប្តឹងមែនទេណាគេប្តឹងមែនទេវាយគាត់បែកក្បាលហ៎អញអត់មានអត់ទេបើឯងចម្រឹងវាយបានអញគេថាវាយបែកក្បាលតិចតិចអស់ឡើយមកបែកទូរស័ព្ទតាមប្តីខ្ញុំបោកខ្ញុំមានបែកក្បាលណាខ្ញុំឲ្យពួកឯងជួយអន្តរាគមឲ្យជួយសម្រាប់សម្រួលមែនពួកឯងពួកឯងជួយឲ្យបែកក្បាលវាយម៉ៃម៉ៃបើថាខ្ញុំជួយ5លានមិនបានបើថាវាយឲ្យមិនឲ្យបើមិនឲ្យប្តឹងដាក់គុកលើហ្នឹងបើថាម៉េចម៉េចខ្ញុំសេអាបាយការតាមផ្លូវច្បាប់ចប់បើរយអើយឲ្យអត់នេះទូរស័ព្ទតែទៅលើមិនសម្រួលមិនសម្រួលទំលក់មាន់បាន12000បើសួរបែកឲ្យអត់លើ5មិនវាយឲ្យអត់ខ្ញុំតែទៅលើចាត់តួថ្ងៃសួយអញណាបាញ់ឲ្យ3លានទៅឯងយំយកអត់ម៉េចអេស្រស់ស្រួលនេះអញយោ3លានណានៅមេគូនេះយកលុយណាយកបថុយណាអូខេទៅចាំខ្ញុំ3លានខ្ញុំព្រមយកតែខ្ញុំបាច់ប្រឹងតទៅចាប់ទៅត្រឹមហ្នឹងចាំខ្ញុំដល់ស្រួលនេះត្រឹមហ្នឹងហើយស្រួលបួលបងឯងចឹងខ្ញុំអស់ការងារណាខ្ញុំទៅមុនណាមកឯងអរគុណអូឲ្យគេទៅមុនទៅទៅទៅឯងអាខនរឿងប៉ុណ្ណឹងសោះគាត់ដល់3ក្បាលអត់លុយដែរ3លានឯងអីដែរឯងមើលសងសឹកឯងដងអឺម៉ែវាអើយត្រៀមលក់គួរហើយទៅស្មើណេះទៅហើយអ៊ីតអើយកូនឯងដល់ម៉ោងទៅធ្វើការណាម៉ែខ្ញុំទៅធ្វើការណាអើទៅប៉ណ្ដែងតែហូបបាយពេលព្រឹកសិនម៉ៃទេម៉ៃខ្ញុំបញ្ញាប់សឹងអីអូយបញ្ញាប់អីបញ្ញាប់តែមិនសមចៃលុយម៉ែមិនហ៊ានចៃទេកូនឯងធ្វើការចៃអីម៉ៃខ្ញុំទៅហូបកន្លែងធ្វើការទៅបានទេអូយថាពាក្យថាសមចៃយើងសមឲ្យបានមានណាកូនកុំចៃវាយផ្ដេសផ្ដាស់ហ្នឹងឯងបងទៅមកពីណាបងបងកូនទៅធ្វើការណាហើយថៃឯងមុខមាំហ្មងមុខបងមកទៅធ្វើការឯងមិនខ្មិចរមួយលោកមេគូយើងឲ្យហើយដល់លោកមេគូយើងទៅឯងមេគូយើងមានឈ្មោះណាបងអីលោកមេកោរឿងអីបានលោកមេកោហៅតែជឿនមកទិញមកអាវាមិនមុខនឹងនិយាយមកឲ្យលោកមេកោនេះមូលហេតុអីបានឲ្យខ្ញុំលោកមេកោត
tôi khoát khá nhóng à, bẹo mi xuống nè, cho lắm vay viên lên bay buồn tay á. Mày ơi, bọc anh cứ chư chá lấy rương kê ná. Hãy bay buồn tay, hãy à mạch, ở lụa mê cô đang phóng vô tờ mạch. Vì tia pram liên là việc bay liên. Mày ơi, mày. Ai khom xóm chạy lôi cho ngọp tia pram liên. Đừng lụa cô đâu. Bắn lụa. Trong khăn mến. Lụa, lụa ta, lụa. Đừng hơi mùi mấy anh bác thêm mùi cho gọt bà nhà đó. Ai nha, ai cha hơi à, lương bỏ kê ai phải luộc luôn, ai chui kê chui. Ốt vừa mơ nghe nhóm xa mà nạc nhóm mong ọt cầm lăng. Hãy cho ai cho bà cha ác thôn khá tới ai về cha. Cầm chê. Ngà cầm chê. Nước bước thơ mà bà thêm. Bố còn phân khăn á mày. Lâu nhầm pháp anh, nhầm rô là bích xoan sắc anh vinh. Ôi xoan sắc kê thơ ai tiếp bố khách mong ai kê ta. Tha cầm chê. Cha ọt chê. Anh áo quá. Cha ơi, đằng ai. Anh đi xì lo ngay anh pháp. Cha ơi cha. Để xì thơ ai. À lâu anh rồi là bắt dục nâng anh tôi luốt đọt cho đào phía với ông lượng bác bác ngọt ngọt mòn. Bố coi con tầm miệt mát bà căm tế. Anh đang là ruộng chọ mòn. Điện rùa. À điện ruộng chọ mòn ở bên chặp cầm nào bà nè. Lâu thư mấy ai ở việc bàn xong anh với nhỉ. Bách tế bố coi bóng ở kia mơ ta. Bố anh mơ mục nhầm tại. Ê. Thấy bố. Ây da. Thấy đó. Con tâu mẹ ở bốc. Hả. Thấy đó. Con đào phía xong con này con. Ôi mày bốc thấy đó mày. Anh bèo mạch anh. Nghĩa. Thanh. Nhâm miên thơ anh mà đây. Con này mà này. Mà này con mà này. Nhâm khó anh bốc không mày. Ai ở miên ấy. Viên mình miên con pro. Miên con pro. À mình à cướn con bìa. À. Anh miên con say. À miên con say. Dương tự bật cháu viên. Chọc bị khỉa. Ở đi. Hả. Bật cháu viên mấy ông vừa đô lùi bằng dương mình. Hãy con dương cơ dục. Con dương tự bật cháu kia mấy. Không chê. À không chê. Chê. Đại khơi cái xuân kẹp đi. Anh nói cô này cho thướp ca nôn. Ơ ca nôn mấy bức. Ca nôn luôn tắc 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 tắc. Cái khơi họ sẽ khập cụp. Ôi nhóm sợi. Ông thướp lại, ông thướp lại. Hãy con sợi ai cho thua ai đặt rồi. Xoan tê. Đến thư ai ê. Ôi tập biểu ba con ai ta màn tích anh đặt chạp vì vông. Nhóm ọt chê. Con này ta ra chê. Con này khơi vừa máu á. Khơi quả nào. Ôi. Nè mày ơi chư các bạn hey. Có đứa bạc à hao ấy sấy của mà loạt chương con ai thì sấy tách trong loạt ấy kìa mà ấy hả à là biết tiện tiên tiện tiên loạt sạch ấy cái khớn vì mò hề hề bà là mình tính mới dương vập tử ôi mình rồi đây chẳng hết bởi thao việc rồi mới chẳng ơi vần một nè ơi vần một nè ơi vần một nè ai ai nghe thôi chẳng cả tay mà muốn ai là biết chẳng ai con ai tình lất kê ấy hả anh bay liên tàu bà đây bố coi em xong tê chi xe tam xe anh ôi bên chi chú tam xe đi ôi chấm xong bò ai con chứ ta không chê không chê tao mùi anh nhóm cao tê ta cao lâu ơi nhóm viên mặt này chê thương ai stai anh chân hả đây không ta đây lên chàng trap ờ trăm viên phá lâu ạ chân đam bay bông nụ kia ai mày có mình cho chấm thương nối lại tới anh ôi anh phải kìa liếm rúa chứ ta anh nhóm cha nà phó mày ơi đam bay bốc chè trom mà mày thì ta bốc à xong con là bốc nà con đang cao một cao tới chăm mơ xong mau ơi bốc mơ nhóm thấy nhóm tán thơ ấy chăng á à thấy nhóm vập lâu ấy nâu nâng ao buồn lại đi bọc anh buồn nâng ấy ừ mày đi thôi ta kê mau ban ai tiện tiên kê ôi nó khờ nhỉ nó buồn kiên kiên ấy nà kê mau lắm nhỉ hả kê mơ ao quát khờ nhỉ chồng tiện tiên kê à ôi mau ơi ôi bọn ra chết sạch xong chui ra xin nhật xa anh tình mơ xong quân hóa con ấy bong bong sân ha à bong sân ha sân ha mình chui xong anh tình mơ chui xong xin nhật xa anh tình mơ đây nâng quận xong luôn anh tới ông mơ ạc khánh chui anh tình mau riêu tư lại nam miền bắc sâu tây riêu khách ắt sạch bong chuẩn tịnh mà na
เนี่ยสอบจำกลายเนี่ยนะสอบจำกลายเนี่ยมีมีคุยมีสอบจำกลายจ้านั้งอย่าคุยบ้างรกโอ้ยเอาแต่กลายน่าสะอาดบางไอ้สอบมั้งรกกลายสอบกลอคุยนักสอบไอ้นี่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 สอบจำกันแล้วมั้งจำกันแล้วอืมเบอร์ประชดเขาฮะประชดอัดสะอาดได้ต่อจำกันแล้วมันสะอาดอันนี้เวียดยังไงเวียดบางไอ้ถึงร้องได้เต้าเอ้ยมุ่งเม่นว่าร้องอันนั้นมีเวียดสระน่ะดาวเมาทัวร์ไม่ไอเวียตะน้องอ่ะบองโอ้ยบองไอ้สอบคลังไหมงั้นผมคลังเวียมาโจให้รบคลังคลังลังลังถนอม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 ไอหอบตาหอบตาตั้งเธอมาจุดอ่าเวียเวียลงนั่งอ่ะเธอกะไรน่ะดาวเวียจวบมองอ่ะกดบัดเวียจู้อ่ะมาช่วยดาวไอจวบมองเต้ก็ไอเวียลงจู้ตีดอันนี้ลงเบอร์อ่ะนึกจะนั่งเรื่องอาศัยไอ้นี่ยังไกลนั่งกับบ้านไหมไกลนั่งกับบ้านนะเอาแต่ศอกแต่ตะน้องกระทำซ้ำศอกมาบ้านป้าเจ้าเฮ้ยอ่ะป้าเขาไปยันลงตรงอ้อตาตะเลื่อนมาเฮ้ยตั้งตรูงเอาตั้งตรูงเออลงกันครั้งแล้วจบอ่ะจบไหนพลุดบ้านโอ้ยบ้างนะรวมขนมช่วยปลาแล้วเอาไอ้เอาติ่งมือเนี่ยโอ้ยจะเต้ไอ้เลื่อนมือจนไปจนตอมไอ้เต้ไอ้เวียมันตาเคยเนี่ยนี่ไอ้ตาโอ้ยบ้องลมอจังเตียนไอ้เนี่ยลมอจังไอ้เนี่ยไอ้เนี่ยไอ้เนี่ยมันก้นละอ่อนเนี่ยเนี่ยจังไอ้เนี่ยช่วยลูกไอ้ติ๊กเหมอเนี่ยเนี่ยจังไอ้เนี่ยช่วยลูกไอ้ติ๊กไอ้นั่นมันไอ้เต้จังเหมอจังเหมอเอาเธอเหมอเคยเนี่ยลูกอัดตาเลยจังไอ้นี่หมองอ่ะตะไบบ้องไอ้โจลหมองลูกลูกไอ้ช่วยติ๊กเหมอเนี่ยเนี่ยโว้ยน่าเลือดมากมีเห็นลูกเต้เงียบๆจังโอ้ยชื่อกบาลมองชื่อกบาลนี่หายโอ้ยโอ้ยแมนตรงแมนตรงนะโอ้ยฟกขยำทักขยำกาดจึงเงือหัดโอ้ยช่วยติงมาช่วยเรือตรงติงมาโอ้ยช่วยติงมาบ้างโอ้ยมันกาดติงขยำมัวไปแล้วไรเนี่ยโอ้ยขยำไม่จังมัวไปแล้วหายช่วยยำติงมาเนี่ยโอ้ยนะไอ้ทายาอย่างนี้ช่วยติงมาเนี่ยมันไอ้กุยมากรอปั๊มเลยโอ้ยยำตั้งตรงละโอ้ยช่วยติงมาช่วยให้ยัวไหมยำทรวบมองเนี่ยอะไรไอ้ยะโอ้ยเดี๋ยวเนี่ยทองเนี่ยทองเนี่ยให้มันนั่งน่ายาให้ยัวครั้งไหมโอ้ยออกยำละหายเอ้ยเฮ้ยเฮ้ยเฮ้ยว่าจังกางไอ้ป้าไอ้ก็มันลูกรึดูไงเต้าลูกใครลูกใครกี่จีกูนั่งซ้อนเองลูกป้าเลยไทยฮะไอ้ไทยมันยัวอะไรจะยังไงเปิดเกิดป้าอะไรเดี๋ยวตีป้ามือไอ้เดี๋ยวป้าจูงนั่งมือไอ้ยันป้ายันไว้อะไอ้ตาบ่าเฮ้ยไอ้ป้าออดมึงมาคนเกเนอกับมอมของไอ้นะป้าคนเกมันกาดอเอ็งก็บีบเธอตามเต้าแต่อัดป้าจะไอ้วายอันซาบ่าเฮ้ยไอ้มึงมีอาจารย์เลยมึงเธอยอมไอ้มาวายเกไอ้ยันวายอ่ะพ่อไอ้ยันวายอ่ะเอ้ยอมเธอยอมไอ้อันขอปราบเว้ยอย่าไอ้วายปราบเฮ้ยไอ้มาเฮ้ยมันเธอเกอ่ะอีไอ้ไงล่ะไอ้ป้าออดนู่นป้ายังไว้อ่ะไว้ไปเลยโอ้ยทำไมกันเนี่ยไอ้อมมาได้นะอ้านังมาได้นะตื่นมาทำไมไปยังมาได้นะอ้ามาได้ไทยเมียนไทยไทยไอ้ที่ไทยรู้ได้ไอ้ไทยมันมุดจนมาอมอมปีไทยนะอมนะอ้าปีไทยมีปีไทยอ่ะมองเก็บไปเนียนตรงนี้จังจังไทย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 มันจะมาไทยมันจะมาทำไมจะมึนนึกมาปลาเอ้ยนึกผักบอกไอ้ไปนึกถึงไอ้ปลาดึงนึกถึงปลาดังเพี้ยนพร้อมเลยนะตายตายเอาไปไปทีละดังไอ้ไอ้โอ้ยบังเอ้ยส้มโตบังมองโตบังเอ้ยเคยไงเคยละบัดเอาเรื่องไอ้โจลทรงยืนฮัลโหลบัดยังไอ้บังเอ้ยไปเกี้ยเตียนนั่งโอ้ยตกดังเตียนเฮ้ยบังไอ้บังงนเก่าไอ้เมาไอ้ไอ้ตัวปลาไม่เป็นลูกกูหายสั่งThank you.
ប្រជាជននៅក្នុងមូលដ្ឋានយល់ដឹងបញ្ហាបរិស្ថានបញ្ហាសារាចោតាំងពីក្រុនឈាមក្រុនចាញ់មកអេមអត់ចាំអូនពេលខ្ញុំឯងជួយគិតមើលមិនទៀតហើយខ្ញុំដើរសុកសុកទៅទឹកក្រុនទៅវិញឡើងបិចក្បាលហូរឈាមប៉ុណ្ណាប៉ុណ្ណៃ4ដៃកន្លះពីណាវាយគេវាយ4ដៃខ្ញុំឲ្យគាត់ថែឲ្យកន្លះទៀតក្រូចក្រោយបាយក្រោយជុំទៀតកាប់ពួនក្បတ်ចេះតែកាប់អត់មុតក្បាលដែកបណ្ដឹងបីលានម្សាអត់ជឿអត់អត់មកអត់រៀងអូមកឯងមើលស្អាតស្កាត់ឲ្យគេលូកូនគាត់ខ្ញុំថាមូលហេតុអីបានបាយខ្លួនខ្ញុំដោះថាបាយក្បាលបាយមើលបងអូនក្រោយអានោះវាក្បាលរឹងបាទរឹងម៉េចខ្ញុំសងសឹកវាអត់ព្រមធ្វើតាមខ្ញុំសងសឹកម៉េចហ៎ពួកឯងថាកូនខ្ញុំក្បាលរឹងអីពួកឯងសងសឹកសងសឹកឯងមានរឹងទៅសងសឹកម៉េចមានអីសងសឹកម៉េចឯងបងមានរឿងអីមានរឿងអីខ្ញុំសុំទោសជំនួសគាត់ផងគាត់នេះដើម្បីសងសឹកនេះយកកូនហេអត់មានសុំទោសទេក្បាលឈាមលហាយឯនោះខ្ញុំយកកូនខ្ញុំយកទៅធ្វើនុយខ្ញុំមិនសឹកចិត្តខ្ញុំប្តឹងសងជំងឺចិត្ត5លានទៀត5លានទៀតឯងអស់ហើយពេលនេះឯងឯងគិតខ្ញុំប្រាប់ហើយប្រាប់ថាកុំធ្វើអារឿងឯងវាហួសទៅឯងមិនជឿខ្ញុំមិនស្លាប់ឡើយបងមិនខុសមកឯងនិយាយបងមិនខុសមកឯងនិយាយមិននិយាយមិនអើស្រួលហ្មងអាស្រួលគ្នាទៀតហ៎3លានដូចមុន3លានហេអត់3លានទេកូនអញក្មេងពួកអញឡើងសេរីថ្មីហើយ5លានបែកធំជាងមុនណា3លានដូចមុនទៅមានទេមេគោមួយទៀតបងហើយហើយឥឡូវចេះអើយមេអូនឥឡូវឲ្យមេធំនិយាយមេធំមិនក៏មិននិយាយឥឡូវចេះមកពួកអញបើថារឿងដល់អត់ស្រេចទេខ្ញុំធ្វើរបាយរបាយការណ៍ឡើងទៅលើណាអូយលោកមេឃុំដល់ស្រេចតាមច្បាប់មិនស្រួលគ្នាត្រឹមនឹងទៅមានាងថាអន់តិចទៅខ្ញុំបងលុយឲ្យមិនមែនថាបងទេថាឲ្យវាចប់រឿងត្រឹមនឹងទៅខ្ញុំក៏មិនចាស់ដែរឥឡូវមិនព្រមទេគេឥឡូវខ្ញុំព្រមទេបើឲ្យណៃនាំទៅអើណាថ្ងៃមុខថ្ងៃក្រោយកុំយកកំហឹងទល់កំហល់អញ្ចឹងទៅសងសឹកអីកូនយើងជាស្រីខូចឈ្មោះពូជបោយើងចង់ណែនឹងហ្នឹងកាលណាយើងវាយគេយើងមានទោសមានតន់ហើយយើងប្រដៃពុនគេឆ្លោះគ្នាយើងកុំចេះលូដៃក៏អត់ខាត់ឲ្យបានហើយតើកណាប្រាប់ពើអង្សាវាយគេក៏ដោយប្រដៃគេក៏ដោយពុនក៏ដោយថ្ងៃក្រោយគេត្រូវគ្នាវិញយើងអត់ប្រាក់ទេហ្នឹងហើយណាមួយយើងជាភូមិផងលបងជាមួយក្នុងចិត្តខាងយើងអត់មានទៅពឹងឯណាប្អូននៅប៉យប៉ែតមកតន់យើងទេស្រឡាញ់គ្នាសាមគ្គីគ្នាទៅអញ្ចឹងសម្រាប់ចិត្តថា2លឹង6លានឯបាទ6លានបានណងក៏ប៉ុណ្ណឹងតែខ្ញុំបងជូនតែលោកប្តីឯងកែខ្លួនទៅឈប់តាមបករឿងទៀតរាប់អាននេះទៅយកអាច6លានក៏ធ្វើមានដែរបាទអរគុណបាទរឿងកម្លាំងខ្លាំងសន្មតចប់ប្រោះមកស្គាល់មកសួរមេតាខាន់តែបើទៅប៉ុណ្ណា